Assalamu alaikum wa rahmatullahi wa barakatuh បងប្អូនរួមជំនឿទាំងអស់ជាទីស្រឡាញ់4ហាឌីសដែលប្រមូលផ្ដុំទៅដោយគ្រឹះនៃសុជីវធម៌និងសីលធម៌ទាំងឡាយហាឌីសទី1 Nabi Muhammad sallallahu alaihi wa sallam លោកបានមានប្រសាសន៍ថា Man kana yu'minu billahi wal yawmil akhir falyaqul khayran aw liyasmut មានន័យថាបុគ្គលណាដែលមានជំនឿចំពោះអល់ឡោះសុបហានហូវតាអាឡានឹងថ្ងៃបរលោកនោះដូច្នេះបុគ្គលនោះត្រូវនិយាយអ្វីដែលល្អល្អឬក៏នៅឲ្យស្ងៀមហាឌីសទី2នប៊ីមូហាម៉ាត់សល្លឡាហូអាឡៃហិវ៉ាសាឡាមលោកបានមានប្រសាសន៍ថាមិនហ៊ុសនិលអ៊ីស្លាមិលមរ៉ីតារគូហូម៉ាឡាយ៉ានីមានន័យថាពីបុគ្គលអ៊ីស្លាមដែលល្អគឺការបោះបង់របស់គេនៅអ្វីដែលគ្មានប្រយោជន៍ដល់គេហើយហាឌីសទី3មានបរិះម្នាក់និយាយទៅកាន់នប៊ីមូហាម៉ាត់សល្លឡាហូអាឡៃហិវ៉ាសាឡាមថាអូស៊ីនី فقال صلى الله عليه وسلم لا تغضب فردت مرارا قال لا تغضب من أي ថាអរសុរឡាសូមអរដំងមានដល់ខ្ញុំផងហើយនប៊ីមូហាម៉ាត់ صلى الله عليه وسلم លោកក៏បានមានប្រសាសន៍ថាចូលអ្នកកំខឹងហើយលោកនៅតែពោលដដែលដដែលថាចូលអ្នកកំខឹងហើយហាឌីសទី4នប៊ីមូហាម៉ាត់ sallallahu alayhi wa sallam លោកបានមានប្រសាសន៍ថា "La yu'minu ahadukum hatta yuhibba li akhihi ma yuhibbu li nafsihi" មានន័យថាគ្មាននរណាម្នាក់ក្នុងចំណោមពួកអ្នកទាំងអស់គ្នាទទួលបាននៅជំនឿពេញលេញឡើយរហូតដល់តែបុគ្គលនោះស្រឡាញ់ចំពោះភាពជាបងប្អូនរបស់គេដូចជាអ្វីដែលគេស្រឡាញ់ចំពោះខ្លួនរបស់គេដែរដូច្នេះហាឌីសទី1គឺជាការគ្រប់គ្រងអណ្ដាតចំណែកឯហាឌីសទី2គឺជាការបោះបង់នៅអ្វីដែលគ្មានប្រយោជន៍ហើយហាឌីសទី3គឺជាការគ្រប់គ្រងខ្លួនឯងចំណែកឯហាឌីសទី4គឺជាសុវត្ថិភាពនៃដួងចិត្តដូច្នេះហើយហេតុទីទាំង4នេះហើយគឺជាគោលគ្រឹះនៃសុជីវធម៌និងសីលធម៌ទាំងឡាយនៅក្នុងសាសនាអ៊ីស្លាមរបស់យើងវ៉ាសាឡឡោះអាឡានាប៊ីណាមូហាម៉ាត់